សូមជូននីតិប្រវត្តិសាស្ត្រវាអាចផ្ដល់ផលប្រយោជន៍ដល់ការសិក្សារបស់បងប្អូននិងប្រិយមិត្តដែលចង់ស្វែងយល់ពីប្រវត្តិសាស្ត្រចំពោះ6អាណាចក្រភ្នំតភាគ28ព្រឹត្តិការណ៍ទាំងប៉ុន្មានខាងលើចាប់ពីហ្វាងចេម៉ាន់សោយទីបង្គត់ដល់ហ្វានស៊ីយុនឡើងសោយរាជបានកើតឡើងនៅចន្លោះឆ្នាំ2025និង2050គឺនៅចន្លោះកាលកំណត់ទាំងពីរនេះហើយក្នុងរជ្ជកាលរបស់ហ្វានឆានដែលអាណាចក្រភ្នំបានតាក់ទងជាលើកដំបូងជាមួយនឹងរាជវង្សមុរុននៅប្រទេសឥណ្ឌានិងបានបញ្ជូនរាជទូតទី1ទៅកាន់ប្រទេសចិនចំពោះទំនាក់ទំនងជាមួយចិនខាងលើនេះលោកជេកូដេយល់ថាជារឿងមានលក្ខណៈពាណិជ្ជកម្មច្រើនជាងលក្ខណៈនយោបាយយ៉ាងណាមិញនៅសម័យនោះគឺសម័យរាជាណាចក្រក្របីប្រទេសចិនខាងត្បូងរាជាណាចក្រក្រវូដែលមិនអាចធ្វើជំនួញជាមួយបច្ចឹមប្រទេសតាមផ្លូវគោកកាន់កាប់ដោយពួកវីក៏បែរមករកទិញវត្ថុប្រណិតដែលខ្លួនត្រូវការតាមផ្លូវសមុទ្រវិញដោយហេតុនេះហើយបានជាគេមកតាក់ទងជាមួយអាណាចក្រភ្នំដែលស្ថិតនៅចំផ្លូវទៅមកនៃជំនួញខាងសមុទ្រហើយដែលជាដំណាក់មួយជៀសវាងមិនបានសម្រាប់អ្នកដើរសំពៅឆ្លងកាត់តាមច្រកម៉ាឡាកាឬអ្នកចូលចិត្តដឹកទំនិញឆ្លងចុះឡើងតាមបួដីនៃជ្រោយម៉ាឡាយូចំពោះទំនាក់ទំនងជាមួយឥណ្ឌាវិញឯកសារចិនមួយនៅចុងសតវត្សទី5បាននិយាយថាមានមនុស្សម្នាក់ឈ្មោះគៀសៀងលីជាមនុស្សនៃស្រុកតាន់យ៉ាងនៅខាងលិចប្រទេសឥណ្ឌាបានធ្វើដំណើរទៅប្រទេសឥណ្ឌារួចបង្ហោះមកអាណាចក្រភ្នំគឺជននេះហើយដែលបាននិយាយប្រាប់ហ្វាងឆានពីរឿងប្លែកៗនៅប្រទេសឥណ្ឌាប៉ុន្តែដំណើរទៅកាន់ប្រទេសនោះត្រូវអស់ពេលយូរទាំងទៅទាំងមកអស់3ឆ្នាំឬដល់4ឆ្នាំក៏សឹងមានគេដឹងច្បាស់ថាស្ដេចហ្វានឆានប្រហែលជក់ចិត្តនឹងរឿងចម្លែកអស់ទាំងនោះហើយបានបញ្ជូនញាតិរបស់ព្រះអង្គឈ្មោះសូវូជាទូតទៅកាន់ប្រទេសឥណ្ឌារាជទូតរូបនេះបានចុះសំពៅទៅគីវលីប្រហែលត្រូវនឹងកាលត្រង់នេះសឲ្យឃើញថាអាណាចក្រភ្នំលាតសន្ធឹងឥទ្ធិពលទៅដល់មហាសមុទ្រឥណ្ឌារាជទូតអាណាចក្រភ្នំបានទៅដល់ពាមទន្លេកង្គៀរួចធ្វើដំណើរតាមដងទន្លេឡើងទៅដល់រាជធានីរបស់ស្ដេចមួយអង្គដែលលោកលីវីថាជាស្ដេចក្នុងរាជវង្សមុរុនស្ដេចអង្គនេះនាំភ្ញៀវឲ្យដើរទស្សនាប្រទេសព្រះអង្គរួចឲ្យឥណ្ឌាម្នាក់ឈ្មោះឆេងសុងនាំត្រឡប់មកវិញដោយប្រគល់ឲ្យសេះ4នៃស្រុកនោះដើម្បីទុកជាដង្វាយនៃព្រះអធិរាជអាណាចក្រភ្នំផងបើតាមពងសាវតានៃអាណាចក្រក្របីគឺស្ដេចហ្វានឆានដដែលនេះហើយដែលបានបញ្ជូនទូតទី1ទៅកាន់ប្រទេសចិននៅគ្រិស្តសករាជ243ដើម្បីនាំដង្វាយជាអ្នកភ្លេងនិងផលិតផលផ្សេងៗទៅថ្វាយស្ដេចក្រុងចិន
គេអាចចោទសួរម្យ៉ាងទៀតថាតើស្ដេចហ្វានឆាននេះដែរឬដែលជាអ្នកនិពន្ធសិលាចារឹកវូកាញ់ដែលបានចាត់ទុកព្រះអង្គថាជាញាតិរបស់ព្រះបាទស្រីម៉ារ៉ាស្ដេចហ្វាងស៊ីយុងដែលបានសោយរាជ្យពីហ្វានឆានក្រោយពីបានធ្វើគុតបុត្រមួយអង្គរបស់ហ្វានចេម៉ាន់បានទទួលនៅប្រមាណគ្រិស្តសករាជ245-250នៅគណៈបេសកកម្មទូតរបស់លោកកាំងថៃនិងលោកឈូយីងដែលបានមកជួបគ្នាជាមួយនឹងទូតឥណ្ឌានៅក្នុងរាជវាំងគណៈបេសកកម្មទូតនេះបានមកចងស្ពានមេត្រីជាមួយអាណាចក្រភ្នំបន្ទាប់ពីនោះគេឃើញស្ដេចហ្វានស៊ីយុងបញ្ជូនទូតទៅប្រទេសចិនជាច្រើនលើកនៅចន្លោះគ្រិស្តសករាជ265ដល់គ្រិស្តសករាជ287ហើយដែលមានកត់ទុកក្នុងរាជវង្សាវតាររាជវង្សស៊ីងតាមគេប៉ាន់ស្មានមើលទៅការបញ្ជូនទូត3លើកចុងក្រោយគឺគ្រិស្តសករាជ285ដល់គ្រិស្តសករាជ287ប្រហែលជាផលវិបាកនៃការមានសន្ទុះឡើងវិញក្នុងផ្នែកជំនួញផ្លូវសមុទ្រក្រោយពីការធ្វើឲ្យប្រទេសចិនមានឯកភាពឡើងវិញដោយរាជវង្សស៊ីនព្រោះព្រឹត្តិការណ៍នេះបណ្ដាលឲ្យមានសេចក្តីត្រូវការនៅវត្ថុប្រណិតយ៉ាងខ្លាំងពីសំណាក់ពួកស្ដេចខ្ញុំសូមស្លេះតែប៉ុណ្ណេះនឹងអានជូននៅភាគបន្តអរគុណមិត្តភ័ក្តិបងប្អូនសូមជួយ Subscribe ក្នុង Channel YouTube ខ្ញុំមួយផងទុកជាការលើកទឹកចិត្តដល់ខ្ញុំក្នុងការផលិតវីដេអូជូនចំពោះមិត្តភ័ក្តិបងប្អូនរាល់អត្ថបទលើកទឹកចិត្តនិងរឿងនិទានខ្ញុំដាក់នៅក្នុង Channel YouTube ទាំងអស់សូមអរគុណ